ជម្រាបសួរទស្សនិកជនស្វាគមន៍នឹងជួបគ្នានៅក្នុងកម្មវិធី Yummy Mission ឬបេសកកម្មឆ្ងាញ់ឆ្ងាញ់យើងជួបគ្នានៅក្នុងសប្តាហ៍ថ្មីទស្សនិកជនយើងនឹងបន្តស្វែងរកនៅមុខម្ហូបឆ្ងាញ់ឆ្ងាញ់សម្រាប់បងប្អូននៅជួបជាមួយនឹងយើងខ្ញុំទាំង3យើងនឹងនាំបងប្អូនទាំងអស់គ្នាទៅមុខម្ហូបឆ្ងាញ់ឆ្ងាញ់ជាច្រើនហើយកៅរឺដូងហើយបងមើលសាច់ឈាមកៅរឺដូងហើយចូលមកកោធ្វើអីឲ្យថតថតតែបងបើកម្មវិធីទេអត់មានគូស្មានណាល្បីអត់មានណាល្បីមិនយាយកាមេរ៉ាចាប់ពីអ្នកនេះមុនឥឡូវកម្មវិធីកាត់មិនបងគាត់ចូលមកកាត់អស់លីងយើងតទៅចាំគេកាត់ខ្លងអ្នកល្បីខាងក្រោយចាំគេមកចូលប្រយោគគេចូលទៅអូអញ្ចឹងអូខេថតចាំចែកមើលយើងនឹងនាំបងប្អូនទាំងអស់គ្នាទៅភ្លក់មុខហូបដែលឆ្ងាញ់ឆ្ងាញ់គ្រប់ទីកន្លែងទាំងអស់អូខេយាយឲ្យទឹកមុខរៀងរស់តិចអាយាយមកទៀតបងឆៃជួយដឹកទាំងអស់ដឹកទាំងអស់មកទាំងអស់មនុស្សល្បីមកឲ្យដឹកបាទយើងខ្ញុំទាំង3គឺមានបេសកកម្មនៅក្នុងការស្វែងរកមុខម្ហូបឆ្ងាញ់ឆ្ងាញ់សម្រាប់អស់លោកនេះទឹកមុខយើងស្រីនោះមិនមែនទឹកមុខយើងមិនបាច់ធម្មតាទេទឹកមុខយើងគឺបង្ហាញទស្សនវិជ្ជានៃភាពជឿជាក់ភាពក្លាហានភាពស្រស់ថ្លាយល់ហ៎ម្ដងទៀតយើងខ្ញុំទាំង3មានបេសកកម្មនៅក្នុងការស្វែងរកមុខម្ហូបឆ្ងាញ់ឆ្ងាញ់សម្រាប់អស់លោកនេះអានេះកម្មវិធីបដាលទេនិយាយឲ្យស្រួលទឹកមុខទីមើលម្ដងទៀតតានិយាយបាច់វិញមិនយកខ្លាំងខ្លាំងដល់ពេលគេនិយាយយើងទាំង3នេះនំយើងសូមតែ3នាក់គឺមានបេសកកម្មនៅក្នុងការស្វែងរកមុខម្ហូបឆ្ងាញ់ឆ្ងាញ់សម្រាប់អស់លយអើយើងនឹងភ្លក់អត់ឈប់ទេតើបងប្អូនឲ្យឈប់កាន់យើងឈប់កម្មវិធីមានកម្មវិធីខ្ទើយទេកម្មវិធីទស្សនកិច្ចជួយមើលមុខម្ហូបនេះយេខ្ទើយហ៎មើលងាយខ្ទើយអត់មានបានមើលងាយស្រួលពួកធ្វើចាក់យើងប្រុសមួយឲ្យមមឲ្យមមយើងនឹងភ្លក់អត់ឈប់ទេតើមមជឿនេះឲ្យពិចារណាមមតែពេលមមតែខាងលើតែនិយាយតាមសាយើងខ្ញុំទាំង3នាក់នឹងនាំពុកម៉ែបងប្អូនទៅទស្សនានៅការមកមហោរដែលមានរសជាតិឆ្ងាញ់ឆ្ងាញ់ចឹងយើងមកយើងទាំង3នាក់នឹងនាំបងប្អូនទៅភ្លោះមកមកឆ្ងាញ់ឆ្ងាញ់ចឹងហើយយើងនិយាយថាអីកម្មវិធីបរិញ្ញាបត្រផាត់មុខមែនខោឲ្យបងបងឯងល្បីឯហ្នឹងបើទៅបើហើយដល់ពេលបងឯងខ្ញុំអត់មានទេខ្ញុំគេកាត់ប្លង់ថតនៅក្នុងស៊ីយូមនេះឯងទៅថាថ្ងៃនេះរៀងរឹកហ្មងអារកតិចដែររកតិចដែរកាមេរ៉ាប្លង់មុខកោសមារៀងប្លើហ្នឹងត្រូវឯងកាមេរ៉ាឲ្យពាក់ខែមួយខែ30ខែ30ទៀតខែ30ឲ្យទាំងអស់តែឥឡូវនៅថតពីកោដល់ចេះតែពេលរកទាំងអត់មានឈប់ថតទេឥឡូវបើក្រុមហ៊ុនមួយបើក្រុមហ៊ុនមួយក្រុមហ៊ុនទុកខាងសិល្បៈពិធីករជាមួយអាប់ដេតឲ្យទៅជាអ្នកក្លាហានដែលពិធីករមានទាំងអស់ណាយតែជាអ្នកមាននេះខ្ញុំអញ្ចឹងសង្ឃឹមថានឹងមាននេះកោសមាឥឡូវនេះយើងមកតក្នុងក្រុមការស្វែងរកមុខម្ហូបឆ្ងាញ់សម្រាប់លោកអ្នកបាទថ្ងៃនេះបងអ្នកល្បីចង់ញ៉ាំអីបងបាទសម្រាប់ចែថ្ងៃនេះចែដូចជាចង់ញ៉ាំមុខម្ហូបដូចជាចិន Chinese Yes Chinese food Chinese food ស្រែកដីលីងស្រែកដីលីងគេលីងស៊ីក្នុងណៃទៅទេហើយខ្ញុំចាំបាច់ទៅហាងទេស៊ីមួយចង់លឺចិនបងខ្ញុំនឹកឃើញទាខ្វាយហ្មងទាខ្វាយប៉ុន្តែខ្ញុំឃើញអ្នកល្បីចង់អីយើងតាមតាមគេទៅអូខេឥឡូវសំខាន់គឺចង់រួចង់រួបានយូរអាសំខាន់គឺថាឃើញតាមផ្លូវកន្លែងណាឆ្ងាញ់ចូលកន្លែងណាឥឡូវនេះកង់3របស់យ៉ាមីមីសិនបានធានារាល់ហើយយើងចូលកង់3ទៅនេះសុំជិះបាទហេដាក់ឲ្យមិនកើតគ្រាហេគ្រាទៅទៅហាងរៀងលំដាប់ថ្នាក់កាយ5មកបាទអូខេអ
no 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 មានតឹងបើមាននំបចុកអីអូត្រូវបងល្បីហ្មងមកបងនេះអូយឡើងចុះមកបងមកមកញ៉ាំចាំអស់នេះនេះបងចុះខាងនេះមកមកខ្ញុំគ្រាអីអូកើតបងមកអោចុះមកលក់សិនមកមកអ្នកមានមិនក៏ដល់តែហត់នំបចុកឯងលក់អីគេចែបចុកលបហាបងចាអើយមកសាកទៅបងមនុស្សល្បីស៊ីនំបចុកមិនតែខ្លួនលង្ហែស៊ីនំបចុកអាចចាំបាញ់នំបចុកវាអន់ណាស់ស្នាទៅមកលើភ្លក់សាមចានទៅណានំបចុកអ្នកមចានណាបងនេះញ៉ាំឲ្យស្ដាយអត់យកប្លាត់ទេជីតាមផ្លូវមកឃើញនំបចុកអីចឹងចង់ហូបគេអ្នកមានណាហូបអត់ចុះមកលេងទឹកមាត់អីណាទូទូខ្ញុំជាតកែមិនទៅនេះអឺឲ្យចុះគេអើយកាណាមិនទៅជូតអាវតែអាវយើងស្អាតយើងបោសិនម៉ាស៊ីនលំដាប់សុំបីតែសាប៊ូមកថង500ដុល្លារអូហើយបាញ់ទឹកអត់ទៅដល់ហ្នឹងឃើញធំមហីធំពីឃ្លៀបើតែហ្នឹងបងអ្នកលូអពាក់សពេចដល់ពេលអ្នកមានតាក់ពាក់បតោងសាវហ្នឹងតាមអូប្រហ្នឹងវាប្រាក់អូយើងធំយើងដាក់តុកនេះតុកបាអញ្ចឹងហើយមានយើងមានក្រុមមន្ត្រីជ្រៀងហ៎តែគេជិះនោះអ្នកមានចេញចាំចុះហីហើយមនុស្សអត់លាស៊ីគ្មានផងបាស៊ីនំចុកអត់ចង់អុយអត់ចង់មកតែពិតមុននឹងចូលទៅហាងម្ហូបនាំបងប្អូនសាក់មុខម្ហូបស្ទ្រីតហ្វូដតាមផ្លូវនំចុករសជាតិឆ្ងាញ់បាទហើយសំខាន់ទឹកបើញ៉ាំអត់តោះទឹកបើទឹកបើបងទឹកបើមកកៅម្នាក់អង្គើពេលយឺនថតអស់កម្លាំងយើងចាក់មកអូមានកម្លាំងធម្មជាតិ3ហ៎បងមិនរាក់តែ1ចឹងដល់ដាក់ពីនេះមកកៅទៀតណាអេមកទៅណាអេគិតលុយចំហាវទីហួរកុំហីហឺនេះអីចាំយកឲ្យខ្ញុំនៅកង់បែកអូតឡងតណងណែអូកោះស្មៅអើយតឡកកឡងតណងតឡងនេះតឡងនេះពូណាតឡាយញ៉ាំកឡោតឡាយណាបានតែលក់ទៅដែរលក់អេរកមិនមនុស្សមានលុយហ៎មុននឹងតម៉ូតហើយហ៎បងហើយលុយទីលុយយកទិញទឹកតែញ៉ាំតាមកង់3នេះត្រាតែញ៉ាំមកកឡោយកមកកឡោហ្មងមានលុយគេអត់ព្រោះថានេះយកតែបន្តិចតិចហូបតាមផ្លូវទៅអានេះយកពីណាមកបងហូបខាងឆ្នាំងបងដាក់ពងឆ្នាំងនៅខេត្តមកឬនៅណាគេទៅគេដឹកមកពីពងឆ្នាំងមកបងគេនៅផ្សារជាតិនេះបាយអ្នកអំពេញទៅអីអត់ទេខ្ញុំអ្នកពងតាមអ្នកងាប់ហើយតាមមកខ្ញុំមកនៅទៅមកបងហើយបងឯងញ៉ាំត្រាវអីបើមាត់បងឯងត្រាវស្រាប់ឯងដលងមិនញ៉ាំបងបងមិនសួរបើត្រាវមកពីពងឆ្នាំងចុះដលងមកពីខាងណាបង
មកពុកចាំដូចគ្នាណាខែណាសិនយថាដឡូងមានខែគ្រប់ខែឬមួយក៏មិនដែរបងមានគ្រប់ខែណាតាមបន្តរហូតតាមបន្តរហូតមានកម្រងដាំហ៊ុនឯងណាជិបយករបស់គេលក់ដាំហ៊ុនឯងទៅខាងខ្លួនឯងមានដែរធ្វើមិនបាត់ពេញសសួងដឡូងដែរចុះដឡូងនេះមានអាពណ៌ផ្សេងដូចជាតើអត់ដាក់គេអត់មានឃើញលក់ចឹងខ្ញុំវាអត់ល្អថ្ងៃហ្នឹងអត់ល្អចឹងអូអញ្ចឹងបើថ្ងៃណាល្អទៅវាមានពណ៌ស្វាយមានសាច់ការ៉ុតអូអញ្ចឹងមានអូនេះមកមិនមកកឡោម៉ានេះអត់ទៅឬក៏អាកូនធំឬក៏អាចុងទូចអាកូនធំអូអាកូនធំល្អមកមកឆ្លោយឯងសំណួរថាមកឆ្លោយឯងនេះដឡូងដឡូងដឡូងពមគេហៅដឡូងគេហៅដឡូងគេបងហ្នឹងដឡូងជ្វាអីដឡូងជ្វាប៉ុន្តែគេអាជ្វាបែងវែងខ្លោចខ្លោចវែងវែងបាទប៉ប៉ប៉នេះគេហៅដឡូងពមគាត់អូដូចចេញវងដែរហ្នឹងហើយចេញវងចេញបងទាហ្នឹងហើយហើយអានេះត្រាវត្រាវមានប្រភេទអីខុសគ្នាផ្សេងទេបងត្រាវមានប្រភេទ3ប្រភេទអញ្ចឹងប្រភេទអីខ្លះដែរបងវាមានត្រាវខ្ចៅវាមានត្រាវក្បួនវាមានត្រាវស្លាចុះនេះត្រាវគេបងត្រាវស្លាស្លាហ្នឹងឆ្ងាញ់គេយល់ចិត្តអញ្ចឹងហ៎បាទអរគុណចង់យកពុនដែរសំខាន់ណាស់ថ្ងៃនេះភ្លក់មុខម្ហូប street food តាមផ្លូវឲ្យបងប្អូនបានឃើញនេះថាតែដំឡូងនឹងត្រាវនេះគឺមិនងាយបានញ៉ាំទេបើសិនបាននៅតាមខេត្តសបូតែនៅភ្នំពេញយើងមានដល់កន្លែងបើចង់ទៅផ្សារពេលខ្លះមានទេណាបងក៏លក់នៅចិត្តខំកោអញ្ចឹងហើយមែនហើយមែនញ៉ាំទាំងអង្គដល់សបូអរគុណបងអរគុណច្រើនចាអរគុណអស់អើយគេបងហ្នឹងហើយអូនេះមកថងទៀតតែមិនកាតអស់ហងនេះអូនៅទាំងបើបងឆៃចាំផ្លែតអីបងខ្ញុំចង់ជួបមកឲ្យយល់ឥឡូវខ្ញុំមានខាងសិល្បៈមកជួបយាអង្គណាបងចាប់2គីឡូនេះលេងណាអង្គច្រើនណាបងជួបលោកដាក់ថ្ងៃនេះទាំងដាច់មកស្អីក៏ដាច់ដាច់រហូតព្រោះមនុស្សខ្ញុំមនុស្សរួរាយចង់ទៅណាក៏លោកដាច់ដែរបាទអង្គណាបងចង់បាទខ្ញុំចង់ណាឃើញប្តីអស់បាទចាំខ្ញុំមកហើយអស់បាទបីក៏ហាក់ទេនេះអង្គគេបាទអស់បាទយើងម្ដងម្ដុំទូកោទូកោដូចហាងហាងហាងសក្តានុពលទូកោមែនចាស្រ័យសក្តាយើងហ្នឹងហើយយើងចិត្តដល់នៅបងតែដឹងហ៎បងឃើញគ្រប់ឃើញសក្តាផងសក្តាមកហូបឆ្ងាញ់ឆ្ងាញ់ណាស់ហើយសបូគេធ្វើខ្វក់កំណត់ហ្នឹងទៀតយើងមកហូបអីខ្លះសំខាន់យើងមិនទៅទៅអាមកហូបពីច្រើនគឺគេថាមានចុងភៅចិនហើយថៃអញ្ចឹងគេទៅថ្មីចាតោះទៅជួយហាងសួរតួយើងទៅតាចាំទៅទៅត្រង់ទៅត្រង់ទៅត្រង់សិនទៅត្រង់ទៅអូខេទៅត្រង់ដល់មុខកំបត់ឆ្វេងហើយផ្លូវហ្នឹងហ៎ចាម៉ាក់និយាយទៅម៉ាក់សក្តានុហាងប្រចាំហ្មងយ៉ាងអូទទួលស្វាគមន៍ភ្ញៀវអរេខាត់ជួបគាត់យូរហើយជួបគាត់ចាអូយ៉ាងហ៎ខ្មែងណាតាំងមានមកបាក់ខាថាជិះចាហាងនេះតាំងដើមឆ្វេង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 បាត់ឆ្វេងបាត់ឆ្វេងបាត់ឆ្វេងក្នុងសក្តានុក៏ឆាតមកហ្នឹងគេថាអូចាយហាងដែរណែមកលេងហាងចាយផងលេងមកបណ្ដោយតាំងមកមានស្រែដឹកគ្នាចូលស្រែដឹកទៅអ
ដើរមកទៅចង់ជួបតកែហាងខ្ញុំមកជួបតកែហាងហើយតកែឲ្យហូបខ្ញុំមកជួបតកែហាងតែអីគាត់តកែហាងទៀតចង់ស្អាតណាស់ខ្វើលហកនឹងចង់ម៉ែតកូនគីឡូតកែហាងជួបសក្កណាមែនសក្កណានៅអាមេរិកហ្នឹងបងសក្កណានេះបងសក្កណាសក្កណាម៉ែសក្កណាអស់ជួបជួបបានអូជួបបានជួបបានតកែហាងអើយតកែហាងមកអឺតកែហាងយីឯងតែងខ្លួនខ្ញង់អីយ៉ាងហ្នឹងបាទនឹងបានរៀបចំទុកតាមអូអត់បានរៀបខ្លួនទេទីច្រឡំថាបងស្រីឯងមែនទេចាអ្នកបណ្ដាយបាទសួងចាមិនធ្វើអត់រឿងរឿងមួយថ្ងៃថាអត់ឃើញម្ចាស់ហាងមកទទួលមិនពេញខាងណៃចាំទៅគេស្គាល់អេបាទឡាយទៅរៀបចំក្នុងអញ្ចឹងខ្ញុំខ្ញុំអង្គុយអីបាទឈរទៅស្អាតឃើញរឿងស្អាតដូចពស់បាទបាទបាទហើយចុះធ្វើអីមីងក្រោយមិញឡាយចាប់រៀបចំម្ហូបអីថាខំដិតសម្រាំងម្ហូបអីថាថ្មីថ្មីព្រោះអីតែចុងភៅក៏ទៅមកហាងខ្ញុំបាន3 4ថ្ងៃចុងភៅថ្មីអូយ៉ាសុខាទៀតសុខាទៀតទៅផ្ទះបាយឥឡូវមកអ៊ុំអ៊ុំបាទដល់ហើយមកអត់ធៀបមកខ្ញុំគាត់មាននិស័យជាមួយអ្នកម៉ាក់បាទបាទចឹងទៅដល់ចុងភៅថ្មីនៅវិញបាទលើបងប្អូនយើងមកមករយៈនេះថាប្រសើរថាចុងភៅថ្មីមកហូបឆ្ងាញ់ខ្លាំងណាពួកខ្ញុំកំពុងតែគុំមកភ្លក់បែរមិនជិះតាមផ្លូវហ្នឹងអត់បំណងថាត្រូវមកឲ្យដំបូងចាបាទតន់ដឹងទៅណាដល់ពេលជិះម្ដងទូគប់នឹកឃើញហាងវត្តសក្កណានេះខាងនេះចានេះនេះនេះម៉ូសាបាទហូបថ្មីអត់ឲ្យខំម្ដងព្រោះឆានមានហូបថ្មីថ្មីច្រើនមកបាទបាទបាទឆ្ងាញ់អត់ឆ្ងាញ់តានីហ្មងយកលុយយកលុយយកលុយទៀតអត់ខ្ញុំលេងចានយកលុយហ្នឹងមកអើបើចាំចាំមើលសាកទៅមើលតែមីងរៀបចំនៅលើតុកអាមបាទបាទអរគុណមីអរគុណចាគាត់តែចាំមើលសាកយកលុយយកចាំមើលសាកយកលុយត្រីហ្មងសុំទឹកញ៉ាំទឹកមកទឹកលើអីបាទខ្លាំងជាងម្ចាស់អេយ៉ាក្រុនដើរទៅមកភ្លៀបដល់កន្លែងទៅដែរហេហេហេតាមលឺអត់ចេះចុះញ៉ាំញ៉ាំញ៉ាំទៅចាក់ច្រើនបើតែចង់ថាកំប៉ុងនេះខ្ញុំសុំមិនអត់មានធ្វើចរិតអីដាក់ទៅណាយកទៅទេហេយកទៅណាយកទៅលក់អីចៃបងថ្ងៃចំណេញដើរទៅតេតេនេះអត់ជ្រៀងអីដើរមិនយ៉ារសជាតិចាញ់អ្នកមួយដៃតាបាទអរគុណចឹងមីងជិះរៀបចំលុយចឹងចាំបានអរគុណមីងតែរៀបចំចាំតិចជើងមួយទៅបាទបាទអរគុណខ្ញុំសូមទៅដែរចង់ទៅមើលចុងហើយចឹងចាំតិចហើយមីងទៅលើគេមើលមកហូបទៅមើលចុងទៅមើលហូបមើលចុងទៅដែរទៅមើលមកហូបវិញក៏ទៅមើលចុងផៅដែរចុងផៅទៀតជួបហើយបាទនេះទៅមីងធ្វើទៅជួបហ៎ហើយចាំហៅបងមិនចាំក្រោមបាទទៅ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 អូគេរៀបតុកឲ្យហាទៀនភាសាចូលបនទៀនភាសាអ៊ំមកពីវត្តណាអ៊ំមកពីខាងវត្តមកវត្តថាតាទៅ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 ណាគេនេះកុំសម័យសាយូអ្នកជួនបានណាជួនបានណាអឺឲ្យចុ
ូលពាក់វិញកាលជួយជួយលើកទីមកធួនណាធួនចូលពាក់វិញកាលជួយចូលពាក់វិញកាលជួយដៃឯងលោកអើយងាប់ហើយអឺហើយចូលពាក់វិញកាលចូលពាក់វិញកាលអូអូមកបងអរគុណបងបងព្រមដែរបាយតែចង់និយាយថាពូរៀងឆ្អេះតិចចង់សាយតែបន្ទុកទឹកឲ្យឆ្លៀតជូនទៅហ្នឹងចេញមកពីខាងណាដែរបើខាងបងថ្ងៃមកទៀនស្វាយអូមកដល់នេះណាបាទនិយាយបាទអូនេះអ្នកពាក់មែនតើនេះណាអូអូនេះអ្នកពាក់ហ្នឹងណាបាទចេញបបៃមិញសេះហូតទៅចូលខុសហ៎ពីខាងស្រីហ្នឹងបាទមានណាបងកុំស្មាខុសហ្នឹងត្រូវតើបងបាទចូលខុសចូលខុសងីប្រុសឲ្យមកនេះស្រីអញ្ចឹងសង្ស័យដូចស៊ីបាទតាតាមិញឃើញប្រាំគាត់ហ្នឹងបាទជូនមាក់ជូនផលបងប្អូននៅក្នុងខែដង្ហែទានភាសាអ៊ំណាបាទហើយអញ្ជើញទៅវិញស្មានណាអ៊ំចេញទៅវិញដល់ម៉ោង6អ៊ំណាបាទអរគុណអ៊ំអរគុណច្រើនបានចាប់មាក់ចាប់ផលជូនបងដល់ទេសជនដែលទេសនាកម្មវិធីយ៉ាមីមីសិនផងបាទមើលឥឡូវសាក់ធ្វើអត់មាននេះមើលកុំនំអរគុណអរគុណច្រើនអរគុណអ៊ំអរគុណចេញបន្តទៀតអរគុណបាទអរគុណអរគុណបាទបាទតោះយើងមកហូបឆ្អិនហីឆ្អិនណាអាឡៃយើងមករួមគ្នាបាទតែសិជនឥឡូវនេះយើងបានមកដល់ខាងលើជាន់ខាងលើនៃភូមិឋានរបស់សក្តា Family បាទគឺគាត់បានរៀបចំមុខម្ហូបសម្រាប់ពួកយើងហើយហើយក្រោយពីធ្វើបុណ្យហើយឃ្លានមកចា៎បាទសំខាន់មុខម្ហូបមានចំណូលខ្លាំងបើយើងចូលជាងគេគឺស្បែកជួយតែសំខាន់ឆ្ងល់ឲ្យតែ3មុខហើយពួកយើងគ្នាពី3មែនតាគប់ហាងគេមកចង់ដប់ច្នះសិហួរមែនសិហួរតែមកចាំហ្នឹងតាអូខេបាទឥឡូវនេះយើងដល់វគ្គបង្ហាញមហូបសម្រាប់បងលោកអ្នកហើយគឺយើងមាន3មុខប្រហែលជាតាមដឹងឬថាមានកំពុងរៀបចំមកបន្ថែមទៀតតែឥឡូវនេះគឺទ្រាំអត់បានទេត្រូវតែភ្លក់ដោយសារតែមុខហូបនៅមុខឲ្យទ្រាំអត់បានឥឡូវយើងយ៉ាងបានទួចារសាខ្ញុំជានារីអញ្ចឹងខ្ញុំភ្លក់មុនណាបងណាអញ្ចឹងអាស្បែកជ្រូកបំពងឲ្យស្រួយស្រួយនេះយើងញ៉ាំជាមួយនឹងបុកស្បែកគោបុកស្បែកគោណាបងណាចាសាច់នេះគឺសាច់បីជាន់អ្នកដែលចូលចិត្តញ៉ាំសាច់បីជាន់បាទដឹកមានផៅក្នុងមាត់លឺផងលឺស្រួយផងញ៉ាំហូបមកអោះហូបស្អាតទេហូបស្អាតញ៉ាំបានសុំបាយទៅកោសៅក៏ឆ្ងាញ់ដែរដឹកយល់ចិត្តចောက်ពេលញ៉ាំអត់មានសីហួរទេឆ្ងាញ់ណាស់អត់មានសីហួរឆ្ងាញ់ដឹកកម្មវិធីនេះបើមិនបាត់កោសមាបាត់សីហួរគឺជាអាឡែស៊ីតែម្ដងញ៉ាំណាបាត់បងអើអត់ងាយបាត់តែខ្លាច់កាត់លុយខ្ញុំចូលចិត្តអារសជាតិបែបមិនប្រៃមិនសាមឆ្ងាញ់ហ្នឹង
ងាយនេះហៅសងសាងគេមិនញ៉ាំឡើងលេបងឯងប៉ុណ្ណឹងជឿឲ្យមហូបមកឯងធ្វើតំណងប៉ុណ្ណឹងចុះតម្រាំតែមកឯងធ្វើអូបងអូមកឯងភ្លក់ចៅខ្ញុំហៅបាត់តាណាណាដល់អូចង់ផើហើយជឿផើមកធ្វើអីអូយកចង់ផើមកប្រាប់ថាពីតិចនិចក៏ដូចជាមុខមហូបដែលគាត់ធ្វើយើងហ្នឹងណាបងទុំជឿបាទជីជីលើកអូនក៏បានមកចំណាយគ្នាសុំជឿចុះផើបាទអូដូចខ្វះបងខ្វះចាប់ផ្លែតខ្វះអីគេអូយយកចាប់មកថ្ងៃនេះល្អមែនចង់កងកោះសមាហ្មងណាចង់កោះសមាស្គាល់ម្ចាស់ហាងគេស្គាល់ចុងភៅចាបាទបងអូអរគុណអានេះមកហូបចម្លែកមែនបងអានេះមកហូបអត់ដែរបងបាទឈ្មោះវាតៅហ៊ូយឹកសាយបងតៅហ៊ូយឹកសាយខ្ញុំមើលឃើញទឹកគ្រឿងហ្នឹងមកឯងដូចប្រៀងចោះទឹកគ្រឿងហ្មងឆានេះបងតាមពិតទៅខាត់ណាហ្នឹងខ្ញុំឆាជាមួយប្រេងខ្យងហៃឈូអូចាត្រឡប់វាហៃឈូ baby ចាបាទត្រឡប់ខ្ញុំទុកវាមួយឡែកហើយបានខ្ញុំដាក់ពងតៅហ៊ូប្រឡាក់សាច់ជាមួយប្រេងខ្យងដែរអូចាបាទហើយបានខ្ញុំធ្វើទឹកស្រូចហ្នឹងក៏ខ្ញុំប្រើប្រេងខ្យងដែរអញ្ចឹងអត់បាទខ្ញុំធ្វើជាមួយប្រេងខ្យងហៃឈូហ្នឹងខ្ញុំកូរវាឲ្យខាប់ខាប់ស្ករប៊ីចេងប្រេងខ្យងអញ្ចឹងទៅដើម្បីយករសជាតិឈ្ងុយឲ្យបានស្រោចពីលើបានស្រោចពីលើបាទបាទចុះចុះ delete បន្តនេះគឺមានឈ្មោះថាបុកងាវហើយបាទបងបុកងាវអត់មានឈ្មោះឯខុសពីនឹងទៀតហ្នឹងណាគេលុយចਿੰងបុកក្រុមវិញហេបុកក្រុមខ្ញុំហ្នឹងតាមពិតទៅអានេះហូបខ្មែរអញ្ចឹងឈ្មោះវាបុកងាវចောင်းបុកងាវចောင်းខ្ញុំពីតូចបងទី1នេះឈ្មោះខ្ចៅបងទី2ឈ្មោះខ្យងឈ្មោះក្រុមអញ្ចឹងនិយាយប៉ះពោះកូនក្រុមឯងក៏ឈ្មោះក្រុមហ្មងក្រុមក្រុមមកបាទបន្តក្រុមក៏សមានេះបាទថៃបងអានេះឈ្មោះវាបុកស្ដាច់មួយកងបុកស្ដាច់ស្ដាច់ចាថៃអត់ចាថៃអត់បាទចាថៃអត់ចេះខ្ញុំធ្វើនៅថៃយូរឆ្នាំអូចាំមកពីប្រទេសថៃណែចាចាតែខ្មែរទៅអីខ្ញុំខ្មែរបងខ្មែរតែទៅរៀននៅប្រទេសថៃប្រហែលឆ្នាំដែរបាទខ្ញុំរៀននៅប្រទេសថៃចូល6 7ឆ្នាំអូចឹងមករសជាតិគាត់ឆ្ងាញ់តែខ្ញុំដែរខ្ញុំគប់ទៅធ្វើកម្មកោដុតដលងនៅថៃចេះថៃឬគូថៃដែរនេះណាបន្តទៀតនេះមានឈ្មោះអីដែរបាទមហូបថៃដែរថៃទៀតអូបាទកំពុងសមុនថៃបងអូបាទរសជាតិឆ្ងាញ់ឯត្រីនេះត្រីអីគេដែរបាទនេះហៅត្រីស្ពងហ្មងត្រីស្ពងណ៎បាទខ្ញុំស្មានតែត្រីតកែវាចំណាយទៅឃើញត្រីពោគឺត្រីតកែតាមពិតគឺត្រីស្ពងចឹងនិយាយឯងតែញ៉ាំទៅវាសំខាន់វាស្រួយល្អត្រីនេះយើងគិតថាមិនត្រីដែលយើងធ្លាប់ញ៉ាំចុះសង់សួរបងថាអំពីការថែរក្សាសម្រស់ខ្ញុំមិនយល់ទេបងអូចង់ស្មាកម្មពីយើងភ្លក់ជាមួយនឹងតើហូរនឹងសំមុខចុងក្រោយដែរស្អីហូរទៅយកមកហ្នឹងអសិស្រ័យណាអាទិត្យហ្នឹងមករៀងយួរឡើយទៅជួបចុងភៅអីណាណីគឺអត់ចាំទេចាំអញ្ចឹងនេះខ្ញុំសូមអ្នកភ្លក់ទៀតឲ្យព្រោះខ្ញុំជាស្រីបាទទៀតហើយបាទតែពេលគិតលុយរត់ចូលកង់3មុនទៅតែបងត្រូវជលក់មួយទឹកថ្ងៃនេះដែរបងអញ្ចឹងអត់ខ្ញុំមិនរងថ្ងៃហ្នឹងបាទបងចង់រសជាតិវិញធ្ងន់បន្តិចបងជលក់ទឹកត្រីអូត្រូវខ្ញុំធ្វើរៀងស្ទើស្ទើរសជាតិវិញធ្ងន់មកតើខ្ញុំមានអារម្មណ៍ថាអាកន្លែងនោះជាតើហ៊ូមកបាទតើប៉ុន្តែតើហ៊ូហើយវាទៅជាដូចពងមាន់ដោយសារតើនឹងឈ្មោះវាគេហៅតើហ៊ូពងតើអូអញ្ចឹងតើហ៊ូនេះវាមានតើហ៊ូស្រែកយើងធ្វើស្រែកសៀងធម្មតាមកគឺតើហ៊ូពងមាន់មានគេពងមាន់បាទខ្ញុំគាត់សឹងកាយវិការតើហ៊ូពងខ្ញុំជឿបាយ
អូបាទនេះទៅនេះមុខម្ហូបគឺឆ្ងាញ់ក្រុមបងប្អូនសំខាន់គឺលើរសជាតិដោយសារតែបងជាចុងភៅថ្មីនៅសាខាណា Family បាទលើថាម្ចាស់ហាងក៏ដូចជាភ្ញៀវដែលគាត់មកដូចពេញចិត្តស្នាដៃចុងភៅមានអារម្មណ៍ដែរនៅពេលដែលអ្នកចូលមកគឺម្នាក់ម្នាក់គឺទៅសារស្នាដៃចុងភៅហ្មងបាទបាទនិយាយទៅខ្ញុំសប្បាយចិត្តបងសប្បាយចិត្តណាស់អូសំឡេងទូឯងអឺបើតែសំខាន់នេះខ្ញុំបានជម្រាបចឹងតែប៉ុតសក្កណា family នឹងគឺខ្ញុំអាសាមកតែកាលពីមុនខ្ញុំគិតថាដូចមានបងប្អូនខ្លះគាត់ថាហាងសក្កណា family នឹងគឺមានតលក់ស៊ុបទេតាមពិតគឺបងប្អូនគាត់អត់តន់ដឹងណាបាទចាតាមពិតគឺមានមុខម្ហូបជាច្រើនហើយសិតសឹងតែឆ្ងាញ់ហើយអ្វីដែលសំខាន់គឺបានដូរចុងភៅហើយចុងភៅនេះមិនមែនលំលំទេចាគឺថាឆ្ងាញ់គ្រប់មុខសម្បីតែខ្ញុំគឺអ្នកញ៉ាំម្ហូបឆ្ងាញ់ខ្ញុំចូលចិត្តចាំដល់ពេលខ្ញុំញ៉ាំរាល់ដុំភ្លូអីចឹងចឹងយើងចូលចិត្តប៉ុន្តែនេះគឺម្ហូបឆ្ងាញ់តែម្ដងចាហើយអ្វីដែលពិសេសសម្រាប់ចុងភៅយើងគឺគាត់បានទៅរៀននៅស្រុកក្រៅអឺមកបបួលក្រៅតែញ៉ាំទៅស្រុកក្រៅហ្នឹងឯងបានគេមានតិចតិចអីច្រើនធ្វើម្ហូបឲ្យម៉ែញ៉ាំឡើងឆ្ងាញ់ខ្ញុំក៏រៀនក្រៅដែរមិនធ្វើម្ហូបឆ្ងាញ់ម៉ែមានតិចតិចយើងរៀនក្រៅនេះក្រៅចាចាំធ្វើឲ្យអ្នកស្រុកក្រៅហូបទៅតែចឹងដូចខ្ញុំជម្រាបចឹងដូចថាបងបងប្អូនប្រជាជនពលរដ្ឋខ្មែរគឺគាត់ចូលចិត្តញ៉ាំម្ហូបខ្មែរតែខ្ញុំទាំងគេទាំងម៉ែចឹងចឹងចឹងដល់ពេលយើងមានគាត់ចាគឺគាត់បានទៅរៀននៅបរទេសអញ្ចឹងទៅយើងក៏អាចផ្លាស់ប្ដូរមុខម្ហូបនៅក្រៅចាឯថ្មីថ្មីអញ្ចឹងខ្ញុំគាត់ថារសជាតិគាត់មិនដុតមិនខ្លាំងពេកគឺឆ្ងាញ់តែម្ដងចាបាទសុំសួរតិចថាបើថារៀនមកពីក្រៅប្រទេសអញ្ចឹងគ្រឿងផ្សំយើងដឹកពីស្រុកក្រៅមកដែរបាទអត់ទេបងដោយសារតែខ្មែរយើងឥឡូវគាត់ជើងលឿនអញ្ចឹងប្រទេសថៃគាត់គ្រឿងគាត់មាននៅនៃលក់នៅខ្មែរយើងអញ្ចឹងហ៎បាទចាអញ្ចឹងចង់និយាយថារូបមន្តដែលបងធ្វើនៅនេះហ្នឹងតើរូបមន្តនៅខ្មែរគឺយើងមានដែរអត់និយាយទៅខ្ញុំមានចិត្តចង់ធ្វើអញ្ចឹងខ្ញុំធ្វើម្ហូបចាមានអ្នកគេថាមកអ្នកចម្រៀងចាដល់ពេលអញ្ចឹងទៅខ្ញុំធ្លាប់តែធ្វើនៅម្ហូបនៅប្រទេសថៃអញ្ចឹងខ្ញុំធ្វើម្ហូបប្រេងចងហៃឈូថៃហ្នឹងបាងកកឬក៏ជីដែនហ្មងខ្ញុំធ្វើតាមជីដែនផងនៅតាមអូចាអញ្ចឹងមិនឆ្ងាញ់ទេអូហើយបន្ទាប់មកក៏ខ្ញុំមកធ្វើការនៅភ្នំពេញម្ដងហើយខ្ញុំសួរអ៊ីថានៅភ្នំពេញមានលក់អត់ហើយអ៊ីគាត់នាំទៅទិញប្រេងចងហៃឈូបាទអូចាបាទចូលពេញចូលនឹងមកធ្វើម្ហូបបានរសជាតិដូចនៅប្រទេសថៃអញ្ចឹងអូថាបានរសជាតិវាមកឆ្ងាញ់ដូចដើមអូចាចឹងមានសុខ័យប្រើហាក់ឈូនឹងដែរគាត់បាទពេញនិយមខ្លាំងនៅសុខ័យគាត់ពេញនិយមខ្លាំងបងហាងណាក៏ប្រើដែរអូចាចាបាទអញ្ចឹងអីទេនៅស្រុកខ្មែរមានទេបងប្អូនដែលចង់បានម្ហូបឆ្ងាញ់ៗអាចប្រើហាក់ឈូដូចជាបងចុងភៅនេះគាត់បានណែនាំដែរណាអូយផឹកទឹកពីទឹកអ្នកអស់គ្នាមិញគុំច្រឡំខ្មុំមិនមែនរួយទេណានេះមកទៀតអីតិចទេអើបាត់ពុំចាំផឹកអាយតែអាយព្រោះរសជាតិឆ្ងាញ់អញ្ចឹងខ្មុំគាត់ចង់ភ្លក់ដែរព្រោះអីគេគាត់ទៅបំពួនកូនគាត់នៅខាងក្នុងនោះហ្នឹងហើយអរគុណណាបងប្អូនបានជួយជាមួយនឹងការភ្លក់មុខម្ហូបជាមួយយើងខ្ញុំហើយប៉ុន្តែបងប្អូនពិតជាចង់ដឹងថាតើវិធីសាស្ត្រនៅក្នុងការចម្អិនមុខម្ហូបដ៏ឆ្ងាញ់ប្រចាំនៅសក្កណា Family នេះតើចុងភៅក៏មានវិធីសាស្ត្រនិតិយ៉ាងណាជួបគ្នាក្នុងវគ្គក្រោយនៅពេលនេះកម្មវិធីសូមសម្រាប់មុខទៀតសិនបាទបាទគុំនឹងជួបគ្នានៅក្នុងកម្មវិធី Yummy Mission ឬបេសកកម្មឆ្ងាញ់ៗបាទក្រោយពីបានភ្លឺរំមុំម្ហូបហើយឥឡូវនេះបងប្អូនកំពុងតែរង់ចាំនឹងត្រៀមនៅក្នុងការកាត់ពីវិធីសាស្ត្រនៅក្នុងការចម្អិនមុខម្ហូបពីចុងភៅដល់ជំនាញរបស់យើងចង់ចេះធ្វើម្ហូបអត់ចូលចិត្តចឹងគួរទៅត្រូវចេះនេះបើទៅសារថាញ៉ាំសិនមកសួរលៀមសួរខោសិនទៅគ្នាបងញ៉ាំធ្វើម្ហូបអត់ចង់ចេះធ្វើម្ហូបអត់ចង់ចេះបងព្រោះមុខម្ហូបនឹងឆ្ងាញ់បាទអញ្ចឹងចុងភៅក៏មិនកំណាញ់ដែរគឺបង្ហាញពីវិធីសាស្ត្រចម្អិនម្ហូបទូដើមមុខលើបាទអរគុណទស្សនាជួយជាមួយនឹងការធ្វើម្ហូបជាមួយនឹងចុងភៅដូចតទៅសុំជ័យបាទអ
កម្មវិធីយើងចាទាំង3នាក់ក៏សូមអរគុណដល់បងចុងភៅចាដែលបានប្រាប់ពីគន្លឹះមុខម្ហូបដែលអាចឲ្យបងប្អូនដែលគាត់នៅតាមគេហដ្ឋានហ្នឹងគាត់អាចធ្វើបានហើយយើងខ្ញុំហ្នឹងក៏អាចយល់ពេលខ្ញុំមានប្តីស្រីទៅធ្វើប្តីចាអរគុណគឺហាងមួយមួយគាត់មានតែនៃខខគ្នាហើយអរគុណចុងភៅដែលគាត់បានចែករំលែកព្រោះនៅទីនេះសូមសរសើរមែនទែនរសជាតិគឺឆ្ងាញ់មែនទែនតែទាំងបុកងារដែលយើងធ្លាប់ញ៉ាំច្រើនហាងហើយរសជាតិហាងនេះប្លែកខុសពីហាងផ្សេងជាពិសេសគឺបុកស្រែគូក៏ដោយរសជាតិឆ្ងាញ់តែបើកលក់តាំងពីម៉ោងប្រហែលពីល្ងាចទៅណាបាទបាទបើកតាំងតាម៉ោង3បងតាំងពីម៉ោង3 3ភ្លឺក៏3ល្ងាច3ល្ងាចអូអូចាចាបាទហើយបងប្អូនអ្នកត្រូវការកម្មងគាត់មាន deliver ឲ្យទៀតបាទតាមលេខទូរស័ព្ទចាំដឹងលេខទូរស័ព្ទបាទតាមលេខទូរស័ព្ទចា010 45កេរ9បាទអាស័យដ្ឋានអាស័យដ្ឋានចាតែមានទីតាំងបងប្អូនជីពីសុកមូមូទូកងមកបន្តមកបាត់ស្ដាំដៃចាជីមកត្រង់រហូតដែលផ្លូវគេហៅទៅផ្សារមនអាំងហ្នឹងបន្តមកជីមីផ្លូវទី1ផ្លូវទី2មើលកសាំដៃចាផ្លូវទី2យើងបាត់ចូលមកស្ដាំដៃមើលនេះវិញយើងជីមកមើលតាមដៃនេះហ្នឹងហើយចាឆ្ងល់ទៅតាមដៃមកមើលនេះចាបាត់ទៅត្រូវដែរចាដល់ពេលហើយយើងផ្លូវទី1ផ្លូវទី2បាត់ស្ដាំដៃដល់តែម្ដងចាទៅមុខហេងហេង2មេបាទហើយពេលនេះផងដែរយើងក៏មានជាកាដូជូនដល់ចុងភៅដែរបាទគឺទឹក Ice បាទ Ice Cola ដែលមានរសជាតិឈ្ងុយឆ្ងាញ់បាទពេលដែលញ៉ាំអាហារ complex ice ដែលធ្វើឲ្យអាហារកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់ហើយយើងមានកាដូពី Scott Bright ដែលជាសម្ភារៈបាទសម្រាប់សម្អាតផ្ទះបាយចាមិនមែនសម្រាប់ផាត់មុខផាត់អីទេចាគឺសម្រាប់បងបងនេះថាលឿងចានលឿងឆ្នាំងគឺជំរះខ្ទេចតែម្ដងចាដូចថាបងឯហ្នឹងឈឺដៃក៏មានស្រោមដៃយីទៅមកសែតហ្មងចាបាទជាពិសេសមានម៉ាបកណាត់ម៉ាបជូតកញ្ចក់មានសម្រាប់កណាត់សម្រាប់ជូតសម្ភារៈផ្ទះបាយនេះគឺសំខាន់ណាស់ចុងភៅដែលត្រូវការអនាម័យឲ្យស្អាតល្អគឺគាត់ត្រូវការ Scott Bright ដែលមានចានប្រភេទគុណភាពពូប្រើបានយូរហើយមួយមានទៀតចំណូលចិត្តរបស់បងដូចថាតាមរហតាំងពីស្រុកថៃមកហ្នឹងគឺ IQ បាទដែលមានប្រេងខ្យងមានទឹកម្ទេសនិងមានត្រីខដែលគ្មានសារជាតិប៊ីចេងជាអាហារសុខភាពសម្រាប់បងប្អូនមួយយើងស្រីមួយផ្ទះដែលគាត់យកចិត្តទុកដាក់ពីសុខភាពសូមជ្រើសយក IQ ដែលមានទឹកម្ទេសមានប្រេងខ្យងទឹកបញ្បោះនិងត្រីខគឺសុទ្ធសឹងតែគ្មានប៊ីចេងនិងគ្មានសារជាតិរក្សាផលិតផលដែលហៅថាសារជាតិគីមីបាទចកាហ្មងបាទគឺមានចកាបញ្បោះគាត់គឺគាត់ធ្វើដោយខ្លួនឯងចឹងគុណភាពល្អបាទខាងមានលក់ខ្មុំដុតដែរអាចថតអាចថតឲ្យតិចមុខហើមមុខចឹងខ្មុំហ៎ទៅចូលមកសម្រួលខ្មុំហ៎បាទអរគុណមកទៀតដល់អរគុណអរគុណដែលបានចូលរួមជាមួយនឹងកម្មវិធីនៅថ្ងៃនេះហើយអរគុណដល់មីងម៉ាក់បោះសក្កណាផងចាអរគុណអ្នកបាទរបស់បងសក្កណាចាអរគុណចាដែលបានចាំពិសេសទទួលយើងខ្ញុំចាទាំង3នាក់ចាសូមគ្រប់ជូនពរឲ្យដល់អ្នកមីងចាសូមឲ្យមានសុខភាពល្អសម្រាប់កើនកាលវាគុំសម្រាប់កាន់ស្អាតលើចូលឆាប់ឆុកមានភ្នៀវអតិថិជនកាន់តែច្រើនបើសិនជាខ្វះអ្នកជំនាញហើយនឹងខ្ញុំមកជិះនឹងខ្ញុំយកតម្លៃធូរថ្លៃបាទអរគុណជាងបងប្អូនដែលត្រូវការមួយមុខម្ហូបឆ្ងាញ់ឆ្ងាញ់បើកចាប់ដើមពីម៉ោង3គឺហាងរបស់កញ្ញាសក្កណាដែលនៅម៉ាក់គាត់នៅប្រចាំការនៅទីនេះមកដល់ជួបម៉ាក់របស់សក្កណាហើយគឺសក្កណា Family ដែលមានទីតាំងនៅទួលគោកដូចដែលកូនសមាបានជំរាបជូនកម្មវិធីបានជឿនៅទីបញ្ចប់យើងខ្ញុំនរនេះសូមអរគុណសូមគោរពលាបាយបាយ